ដូចជានៅពេលនេះយើងខ្ញុំសូមនាំអារម្មណ៍លោកអ្នកនាងក្រឡេកមើលយុវៈម្ចាស់សំនៀងបំពេថ្នមចិត្តនោះគឺលោកកែសរ៉ាដែលកំពុងអង្គុយនៅលើផ្ទាំងសិលានៃឆ្នេរជលសាដ៏ធំល្វឹងល្វើយបណ្ដែតមនោសញ្ចេតនាដ៏សានឆ្ងាយទៅកាន់ស្រមោលអនុស្សាវរីយ៍ដែលលោកធ្លាប់បានសាកសងជាមួយនឹងនារីមួយរូបនៅក្នុងគ្រាអតីតកាលពិតមែនថាពេលនេះអវ័យអវ័យនៅដដែលក៏ពិតមែនប៉ុន្តែអារម្មណ៍របស់បងបែរជារងាកំព្រាឯកាពេលដែលបាត់ម្ចាស់ស្រីដែលធ្លាប់សាសងសម្ដីជាមួយបងនៅលើផែនថ្មនៃឆ្នេរជលសានេះក្នុងពេលនេះចិត្តបងសាននឹកអូនណាស់តើអូននៅទីណាបានជាបាត់ដំណឹងសូនឈឹងយ៉ាងនេះអោខ្យល់សមុទ្រអោឆ្នេរជលសាសូមអ្នកជួយធ្វើជាសាក្សីនឹងជួយពំនាំពាក្យពេចន៍សម្ដីរបស់បងទៅប្រាំអូនផងថាបងនឹកអូនណាOh, oh, oh.
จัดทรามขณีเนี่ยปัจจุบันอนุเพียบการคล้ายมันบาง